ฮัลโหลអ្នកបងអាចាចាជំរាបសួរអូអូអញ្ចឹងអ្នកបងអូឡូរ៉ាមកដល់មកអ្នកបងហ៎អូអីអ្នកបងកុំបារម្ភចាំខ្ញុំឲ្យកម្រិតដល់ដល់លេThank you.